Hello ជំរាបសួរសម្តេចជួយមកកណាសម្តេចជួយមកកណាក្មួយ call ពីវិទ្យុអេស៊ីសេរីទៅសម្តេចសូមអធិស្ឋានសម្តេចប្រាប់តែខ្ញុំមិនចង់និយាយជាមួយទេសុំទោសសម្តេចពួកខ្ញុំគ្មានការចាំបាច់ទៅនិយាយជាមួយលោកបាទថាខ្ញុំមិននិយាយជាមួយលោកទេកុំសួរសំណួរតាក់ទងនេះព្រោះវាអាក្រក់ពេកវិទ្យុលោកប្រាប់ហើយបើទាំងលោកជួយទៅផ្សាយយកសម្លេងខ្ញុំទៅផ្សាយទៅហើយវត្ថុនឹងអាក្រក់ពេកតែខ្ញុំមិនហើយនិយាយជាមួយគេនិយាយពីលេចហើយនិយាយពីកើតគេនិយាយពីខ្សោហើយនិយាយពីខ្មៅកថាពីរឿងអីនេះមិនបាច់កំសួរទេខ្ញុំមិនឆ្លើយឲ្យអស់លោកព័ត៌មានអស់លោកទេចាំស្ដាប់ពីអ្នកដទៃទៅប៉ុន្តែសម្ដេចហេតុអីបានជាចោតប្រកាន់វត្ថុអសីសេរីថាអាក្រក់ផ្សាយលំអៀងអញ្ចឹងសម្ដេចស្គួរទេបើគេថាមិនឆ្លើយហើយចាំបាច់និយាយអីទៀតឥឡូវយកទៅផ្សាយទៅអាសម្លេងនឹងបើលោកហើយប៉ាកែយកទៅផ្សាយទៅបាទហើយសាទៅភ្លឺចុះហើយបើភ្លឺនោះបាទចំណុចត្រង់ណាដែលថាភ្លឺសម្ដេច